លោកលឹមសម្បត្តិប្រធានការិយាល័យគយអាកាសយានដ្ឋានអន្តរជាតិភ្នំពេញរឿងទទួលប្រយោជន៍ស្រុកដែរបាទធំក្លិនមហេសតប់មហេសតប់ហ៎បានជាអញ្ចឹងធំក្លិនមិនស្រួលហើយលោកលឹមសម្បត្តិប្រធានការិយាល័យគយអាកាសចរអាជាស្រ័យអាកាសយានដ្ឋានអន្តរជាតិភ្នំពេញរឿងទទួលប្រយោជន៍ស្រង់ដើមបាទហើយពរត់ពរត់ដែលរត់ឯកសារនាំចូលទំនិញតាមច្រកអាកាសយានដ្ឋានអន្តរជាតិភ្នំពេញបានឲ្យដឹងថាលោកលឹមសម្បត្តិចូលកាន់តំណែងជាប្រធានការិយាល័យគយប្រចាំច្រកនេះជំនួសលោកលៀងហៃមិនបានប៉ុន្មានផងក៏ចាប់ផ្ដើមបែកគំនិតសាងភាពល្បីល្បាញខាងប្រព្រឹត្តអំពើពុករលួយមិនចាញ់លោកលៀងហៃនោះទេបើយោងតាមប្រភពពីប្រជាពលរដ្ឋក្រុមរដ្ឋការឯកសារមួយចំនួនដែលនាំតំណែងតាមច្រកអាកាសយានដ្ឋានអន្តរជាតិភ្នំពេញបានឲ្យដឹងថាលោកលឹមសម្បត្តិកំពុងតែរៀបចំបណ្ដាញប្រព្រឹត្តអំពើពុករលួយជាប្រព័ន្ធដោយតម្រូវឲ្យមានការបង់លុយសម្រាប់ឯកសារបាទងាយប្រភពបានដឹងទៀតថាការបង់លុយពី35ទៅ75ដុល្លារគឺសម្រាប់ឯកសារដែលគ្មានកំហុសចំណែកឯកសារដែលមានកំហុសតិចតួចត្រូវក្រុមមន្ត្រីកើចក្រោមការគ្រប់គ្រងរបស់លោកលឹមសម្បត្តិគៀបយកលុយពីអ្នករត់ការឯកសារនាំចូលទំនិញយ៉ាងពេញបន្ទុកតែម្ដងបញ្ហានេះគឺជារឿងដែលលោកអូនពាន់មនីរតជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក៏ដូចជាលោកគុនញឹមអគ្គនាយកនៃអគ្គនាយកដ្ឋានកយក្នុងរដ្ឋតកគួរពិនិត្យមើលផងទៀតបាទទេពិបាកដែរពិនិត្យមើលហ្នឹងពិនិត្យយ៉ាងម៉េចបើឯកសារមកហ្នឹងវាមកមានលុយអីចឹងទៅណាចឹងចឹងពិបាកពិនិត្យមើលអាចជាហេតុមួយដែលធ្វើឲ្យមានបញ្ហាមិនចេះចប់មិនចេះហើយសម្រាប់សង្គមជាតិបាទសម្រាប់ប្រជាពលរដ្ឋចរន្តនៃអំពើពុករលួយកើតមានឡើងបាត់បង់ចំណូលថវិកាជាតិធ្វើឲ្យប្រជាជាតិបាទប្រជាពលរដ្ឋក៏ដូចជាសង្គមជាតិកាន់តែមានភាពលំបាកពីមួយថ្ងៃទៅមួយថ្ងៃដោយសារតែមានមន្ត្រីយកជើងរាទឹកនឹងដែរអរគុណពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចហើយវគ្គក្រោយយើងនឹងធ្វើការផ្ដល់ជូននៅព្រឹត្តិការណ៍